ពេဋ្ទវជនាគឺជាការផ្សាយសំឡេងនៃធម្មទិនដែលជាពីាកព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធព្រះសតន្តប័យដំខតិកានិកាយគៀថាធម្មបទភិក្ខុ24រឿងកូនជ្រุกញីស្ះសាស្តាការគង់ក្នុងវត្តវិលវ័នទ្រង់ប្រារព្ធកូនជ្រุกញីសីលិមួកមួយត្រាស់ប្រធមទេសនានេះថាយថាពេមូលេជាដំបានលើថា ថ្ងៃមួយព្រះសាស្តាស្ដេចចូលទៅកាន់ក្រុងរាជក្រឹសដើម្បីបណ្ណបានត្រង់តតឃើញកូនជ្រូកមួយទើបទ្រង់ធ្វើការញញឹមឲ្យប្រក័តការព្រះអង្គធ្វើការញញឹមព្រះអានន្តបានឃើញមណ្ឌលទស្សនាវីសដែលផ្សាយចែងអំពីព្រះអង្គរបស់ព្រះអង្គទើបទ្រង់ទួសុនៅហេតុនៃការញញឹមនោះថាបោះបាត់ព្រះអង្គដ៏ចម្រើនអវេជាហេតអវេជាបិចាយនៃការញញឹមរបស់ព្រះអង្គគ្រានោះ ព្រះសាស្តាត្រាស់ប្រាប់អនន្តថាមនីលអនន្តអ្នកឃើញកូនជ្រូកនោះទីអនន្តក្រាបទូលថាបបិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឃើញព្រះសាស្តាត្រាស់ថាមនីលអនន្តកូនជ្រូកញីនោះធ្លាប់កាលជាមីមន់នៅក្បែររោងឆានមួយក្នុងសាសនានៃព្រះពុទ្ធទ្រង់ប្រนีមថាកុគោសន្ធៈមីមន់នោះស្ដាប់សំឡេងប្រកាសធម៌របស់វិខ ikkh អ្នកជាគោបាជមិរុ ສະມາທិ ય ວິປັດສະນາຄັມມະທານຈົດເຕຈາອັດທະພິບນຸຫາຍກາດພ្នុងລີຕະໂກລຈີລີຈິດາປະນຽມທາອຸປະຣີພ្នុងການតໍຫມົກຕະນຽງສດັດໂຈຕະກັນຕີຈີຕີបົນໂຕບ່ອງອຸຈາລະຕອດເຄິງວົງດັງເຖືອຫາຍຍັງສັນຍາທາດັງເຖືອດັງເຖືອດຸຊ្នេះອ້າຍກາດຫຼານພ្នុងຕີນຸບານປະທໍມະຊິນຕະນຽງຕັ້ງໃນພ្នុងອັດທະພິບນຸລະໂຮດອໍອາຍຸ ចតេចាអាទិភាពនោះហើយបដិសន្ធិក្នុងព្រមមលុះលុះចតេចាព្រមមលុះកកកល្អដោយអํานាយកទេទៅបកើតក្នុងដំណើរជ្រូក្នុងកាលឥឡូវនេះតថាគុណបានឃើញហេតុនេះទៅតថាគុណធ្វើការញញឹមឲ្យប្រកបភិក្ខុទាំងឡាយមានព្រះអនន្តជាប្រធានស្ដាប់រឿងនោះហើយកាលសិក្ដីសង្វេកយ៉ាងខ្លាំងព្រះសាស្តាត្រង់ញាំងសិក្ដីសង្វេកឲ្យការដោះភិក្ខុទាំងនោះហើយ ការនឹងត្រង់ប្រកាសទុះរបស់រោគតនហាត្រង់ប្រថាបឆចន្លោះឆ្លលលដូឯងត្រង់ភិសិតព្រះកេថាទាំងនោះថាយធាពេមូលិអនុបាទវេតលហេឆនោពេរុខោបុណរេវរុហតិអេវំពេតនហានុសយេអនុហតេនបតតិតោក្ខមេតੰបុណណុណងយាសៈឆតੰសតីសោតាមនោបាសវនាភោសា មហាဝ ih ន្តេ ਤੁ តថងសង្ក াপা រោគនិសតាဝិសន្តេសពតិសោតតាលតាឧបច្ចតថតិតัญចតិស្វាលតੰជាតੰមូលੰបញ្ញាយឈន្តថសរេតានិស ਨੇ ហេតានិចសោមនសានិភពវន្តចន្តនោតេសាតសេតាសុខេសណោទេវីជាតិចរុគានរិយ តសេណាយៈបរថតាបជាបរិសពន្តិសសាវៈពោធីតោសញ្ញោចនៈសង្កៈសតាតោកមុពេន្តិបុណបនੰចរិយាយៈតសេណាយៈបរថតាបជាបរិសពន្តិសសាវៈពោធីតោតាស្មាតសេណងវិនោទយីភិក្ខោអកកឃាងវេរោគមត្តណោកាលបរិឈើមិនមានសេចក្តីអន្តរាយ នៅមមួនទេតាមឈើຕົកជាកាមចោលហើយកតែងដោះឡើងទៀតបានមានឧបមាដូចមនិចមិញកាលបាតណ្ហា누ស័យបុគ្គលកំចាត់មិនតាន់បានហើយទុកមានជាតិទុកជាដើមនេះកតែងកាត់រឿយរឿយមានឧបម័យដូចនោះដែរខ្សែតណ្ហា36ជាធម្មជាតិហោទៅកាន់អារម្មណ៍ចិត្តទីកប់ចិនជាធម្មជាតិ clew ខ្លា មានដល់បុគ្គលណាតម្រេះទាំងឡាយដ៏ធំដែលอาศัยនៅរាគៈតែនាំទៅតិថៈអាក្រក់របស់បុគ្គលនោះខ្សែតណ្ហាទាំងឡាយតែងហូរទៅកាន់អារម្មណ៍ទាំងពួងដូចជីវរតែបែកខ្ញែកឡើងតាំងនៅដូច្នោះបើអ្នកទាំងឡាយឃើញតណ្ហាដូចជីវរនោះកើតឡើងហើយចោលកាត់ឬចោលចេញដោយកំបិតគឺបញ្ញាសាមណៈទាំងឡាយដែលផ្សាយទៅហើយផង ដែលប្រព្រឹត្តទៅដោយសេចក្តីស្រឡាញ់ផងរមែងមានដោះសត្វពួកសត្វនោះជាអ្នកអាស្រ័យនៅសេចក្តីរិទ្ធិរីអ្នកស្វែងរកសេចក្តីសុខអ្នករ្យជនទាំង lain លូឯងតែងឈរមទៅរោគជាតិនិងចរិយាពួកសត្វដែលតណ្ហាជាទីញ៉ាំងសត្វឲ្យតត់ស្លុតក្រងទុកហើយតែងរន្ទត់ដោយទុនໄស й ដែលព្រៀនតេបានហើយដូចនោះពួកសត្វដែលជាប់នៅក្នុងសੰយោជន៍និងសង្កធរ ធរជាគ្រឿងជំពះតែងដល់នៅសក្ដិទេតុករឿយៗអស់កាយយូអង្វែងពួកសានដែលតណ្ហាចេទីញញាំងស័តឲតស្្លុតក្រងទុកហើយតែរន្ធត់ដោយទនសាយដែលនីប្រៀនតេបានហើយដូច្នោះព្រោះហេតុនោះភិក្ខុការប្រាថ្នាធោះជីគ្រឿងប្រាជារេក្យាដើម្បីខ្លួនកွာបីបន្តោបងតណ្ហាដែលជាគ្រឿងតស្្លុតចោលចេញបੰដាបតទាំងនោះបោះថាមូលេជាដាម សិកដីថាកើរឹសទាំង5នៃដើមឈើណាដែលចាក់ទៅក្នុងទឹសទាំង4និងចាក់ទៅខាងក្រោមឈ្មោះថាມັນមានអន្តរាយព្រោះអន្តរាយប្រភេទណាមួយមានការកាត់ការកាក់ការពុះនិងការចោះជាដើមឈ្មោះថានៅមមមុនប្រូកាដែលរឹសនៅមមមុននោះដើមឈើនោះសំបីត្រូវកាប់ខាងលើហើយក៏ដល់ក៏តែងតែដោះឡើងខ្មៃទៀតបាន ដែលអํานาจមេធម៌និងមេតូចយ៉ាងណាទុកទាំង lain មានជាទៅទុកជាដើមកាលអនុស័យគឺការដេកត្រាំនៃតណ្ហាដែលប្រព្រឹត្តទៅតាមទ្វេទាំង6ដែលព្រះអរហត្តមគ្គញ្ញាមិនតន់កំចាត់គឺមិនតន់កាន់បដាច់តែងកើតឡើងរីរួយក្នុងភពនោះនោះមានឧបម័យដូច្នោះដែរមត ्ठा យសៈជាដើមសិកដេថាតណ្ហាប្រកបដោយខ្សែ36 ដ <gasmusi> <that mean yuan fate> <sharp> ែល pues អ mm ំណាចតណ្ហ <teachers> ាវិចរិតយ៉ាងនេះគឺតណ្ហាវិចរិតដែលอาศ័យអាយតនៈខាងក្នុង18តណ្ហាវិចរិតដែលอาศ័យអាយតនៈខាងក្រៅ18ដោយប្រការដូចនេះគមថាជាធម្មជាតិហោទៅកាន់អារម្មណ៍ជាទីគំចិនព្រោះអត្តវិគ្រោះថារមែងហោទៅគឺប្រព្រឹត្តទៅក្នុងអារម្មណ៍មានរូបអារម្មណ៍ជាដើមដែលជាទីគំចិនជាធម្មជាតិ clew ខ្លាគឺមានកម្លាំង មានដល់បកលណាតម្រេះទាំង lain ឈ្មោះថាជាធម្មជាតិដ៏ធំប្រោភិវៈជារបស់ធំដោយការកើតឡើងរីរឿយມັນមានអាស្រ័យឈិនឬវិបាសនាអាស្រ័យរិយៈតែងនាំបកលអ្នកមានត Tatha អក្រងព្រោះជអ្នកមានញានវិបត្តិនោះទៅបាទប្រាគេថាថាវៈសន្តិសអំពីសោតាសេចក្តីថាខ្សែតណ្ហាទាំងនោះឈ្មោះថាតែងហោទៅរកអារម្មណ៍ទាំងពួង ព្រោះហោទៅរោគអារម្មណ៍ទាំងពួងមានរូបអារម្មណ៍ជាដើមដែលអំណាចនៃទ្វាមានច័កកោទ្វាជាដើមព្រោះតណ្ហាទាំងអស់គឺរូបតណ្ហាសត្យតណ្ហាកិញ្ញៈតណ្ហារសៈតណ្ហាថាវៈតណ្ហាធម្មៈតណ្ហាតែងហោទៅកាន់ភពទាំងពួងបោថាលតាសេចក្តីថាតណ្ហាដែលឈ្មោះថាលតាព្រោះអត្តវិគ្រោះថាប្រៀបបីដូចជីវរ ព្រោះអដ្ឋាជាគ្រឿងចងនិងដោយអដ្ឋាជាគ្រឿងរូបិន្ទពីបត္ថាឧបច្ចៈតថាទេសិក្ដីថាតណ្ហាដូចជាវាកាត់ឡើងតាមទ្វាទាំង6ហើយរមែងតាំងនៅក្នុងអារម្មណ៍ទាំង lain មានរូបអារម្មណ៍ជាដើមពីបត္ថាតัญចៈទីស្វាសិក្ដីថាក៏បកលអ្នកឃើញតណ្ហាដូចជាវណ្ណនោះដោយអំណាចនៃរិះដែលកាត់ហើយថាតណ្ហានេះ ការនឹងកាត់ឡានតែងកាត់ឡានក្នុងពិយរੂបនិងសាតារੂបនេះបោថាបញ្ញាយៈសេចក្តីថាអ្នកទាំងឡាយចោលកាត់ឫសចោលចេញដោយមគ្គបញ្ញាដោយបុគ្គលកាត់នូវវាស់ដែលដុះក្នុងព្រៃដោយកំបិតដូច្នោះចោចបោថាសរេតានិគឺផ្សាយទៅបានដោះផ្សាយទៅបោថាសិ ਨੇ ហេតានិចៈសេចក្តីថាដែលប្រព្រឹត្តទៅដោយសេចក្តីស្រឡាញ់ផង ដែលអําน័យនៃសេចក្តីស្នេហាដែលប្រព្រឹត្តទៅក្នុងបរិខារទាំងឡាយមានចេវវជាដើមផងអធិប្បាយថាដែលរលាក់ដោយសេចក្តីស្រឡាញ់គឺតណ្ហាបោតថាសាមណរសានិសេចក្តីថាសាមណោះទាំងឡាយបែបនោះរមែងមានតោបបុគ្គលអ្នកប្រព្រឹត្តទៅក្នុងអํานាធនៃតណ្ហាពីបោតថាតេសាតៈសេតាសេចក្តីថាបុគ្គលទាំងនោះ គឺបកលអ្នកប្រព្រឹត្តទៅក្នុងអំណាចនៃតណ្ហាជាអ្នកអាស្រ័យសេចក្តីរិទ្ធិរីគឺអាស្រ័យនៃសេចក្តីសុខនោះឯងទើបជាអ្នកស្វែងរកសេចក្តីសុខគឺជាអ្នកស្វែងរកសេចក្តីសុខបោតថាទេវេជាដើមសេចក្តីថានរជនទាំងឡាយនោះឯងរមែងចូលដល់នៃការការចាស់ការឈឺនិងសេចក្តីស្លាប់ដោយប្រភេទប្រការព្រោះហេតុនោះទើបនរជនទាំងនោះមានឈ្មោះថា ចូលដល់ជាតិនិងចរិយបោតថាបច្ចាជាដំសិក្ដីថាសត្វទាំងនេះជាអ្នកដែរតណ្ហាដែរចូលដល់នៃការរាប់ថាតកសេនាក្រំទុកព្រោះធ្វើនៅសិក្ដីតក់ស្លុតដល់ជុំវិញគឺបាត់ជុំវិញហើយបោតថាពោធិតោសិក្ដីថាសត្វទាំងនោះតែរន្ធត់គឺភ័យខ្លាចដោយទុនស្ាយដែលប្រៀនតែកបានហើយក្នុងព្រៃដូច្នោះបោតថា សੰយោជនៈសង្កៈសតាសិក្ដីថាស្តាតទាំងឡាយជាអ្នកដែលសំយោជនៈ10យ៉ាងនឹងខលជាគ្រឿងជំពះគឺរាគៈជាដើមចងទុកហើយឬជាអ្នកជាប់ក្នុងសੰយោជនៈនោះជាដើមបោថាចរិយាយៈសិក្ដីថាស្តាតទាំងឡាយនោះតែងចូលដល់នៅសេចក្ដីទុក្ខមានជាទុក្ខជាដើមរឿយៗអហការយុបោថាត asm ាយជាដើមសិក្ដីថា ព្រោះពួកសត្វដែលតណ្ហាចេតីញាំងសត្វឲ្យតស្លុតឡោមពត់ក្រងទុកហើយគឺរုပ်រឹតទុកហើយដូច្នោះការតិខោប្រាថ្នាធរជាគ្រឿងប្រាជ្ញារិយៈគឺព្រះនាពីនដែលចេតីប្រាជ្ញាកិលេសមានរិយៈជាដើមដើម្បីខ្លួនគប៣បន្តោបងគឺគប៣នាំចេញនៅតណ្ហាជាគ្រឿងតកស្លុតនោះដល់ព្រះអរហត្តម៍ក្នុងការចប់ទេសនា ជនជាច្រើនបានសម្ដែងអរិយផលទាំងឡាយមានសោតតាបតិផលជាដើមកូនជ្រោកញីនោះងប់អំពីអត្តភិបនោះហើយការក្នុងរាត្រកូលក្នុងសុវណ្ណភំចតេចាអត្តភិបនោះហើយការក្នុងក្រុងពេរានិស័យដូច្នោះដូចណាលុះចតេអត្តភិបនោះហើយការក្នុងត្រកូលឈ្មោះញេះដែលនៅក្បែរកំពង់ផែឈ្មោះសុបារកៈចតេចាអត្តភិបនោះហើយ បដិសន្ធិក្នុងត្រកូលនីសម្បុលដែលនៅក្បែរកំពង់ផែឈ្មោះគៀវវិរៈចតេចាអត្តភាពនោះហើយបដិសន្ធិក្នុងត្រកូលឥសរជនក្នុងក្រុងអនុរិទ្ធិបុរីចតេចាអត្តភាពនោះហើយបដិសន្ធិជាធីតាក្នុងត្រកូលកណ្ដំពេកៈឈ្មោះសោមនៈក្នុងភេផន្តក្រ ীম ខាងទឹស្ទ្យសិននៃក្រុងនោះឈ្មោះសោមនីតាមឈ្មោះរបស់កណ្ដំពេកៈនោះក្រឡោម បីដារបស់នាងកាលជូនទាំងឡាយបោះបង់ស្រុកនោះហើយបានទៅកាន់ដែនឈ្មោះទីខវិបិដែលនៅក្នុងស្រុកឈ្មោះមហាមូនីក្រ ীম អាមាតរបស់ព្រះបានតថគាមនិមាននាមថាលក្ខន្តកៈអត្តមពរៈទៅកាន់ស្រុកនោះដល់កិច្ឯណានេះមួយឃើញនាងហើយធ្វើនៅមៀងគុលដ៏ធំនាំនាងទៅកាន់ស្រុកមហាពន្យក្រ ীম ក្រីនោះព្រះមហាអតុលលៈទេ អ្នកមានប្រុសក្រដីនៅក្នុងវិហឈ្មោះកោដេបរពន្ធត្រាយទៅកាន់ស្រុកនោះដើម្បីបណ្ណបត្តិឆនៃក្បែរទ្វាផ្ទះរបស់នាងឃើញនាងហើយកប្រាពិខោទាំង lain ថាមនីលអវសោទាំង lain កូនជោកញីក្នុងការមុននោះឥឡូវនេះបានមកជាភេរយារបស់អាមានឈ្មោះលក្ខន្តកៈអត្តមពរៈហើយអោណគួយអស់ចាមែនណនាងបានស្ដាប់ពាក្យនោះហើយ ស្រាវជ្រាវរោគភពដែលកន្លងទៅបានត្រឡប់បានជាញញឹមដែលជាហេតុរលឹកជាតិក្នុងគណៈនោះឯងនាងមានសេចក្តីសងវិយកើតឡើងហើយសូមស្วามៃបុស្សក្នុងសំណាក់ព្រះធេរីអ្នកប្រកបដោយពលៈប្រាំដោយឥសរនុយុដដ៏ធំបានស្ដាប់នូវធម្មកថាដែលបរនីអំពីមហាសតពធានសុទ្ធក្នុងទេសៈមហាវីហារហើយបានសម្ដែងសោតតាបត្តិផលក្រៃមកការប្របាទថគាមនិ ត្រង់បឹងក្រាពួកថ្មិលបានហើយព្រះនាងសោមនីធេរីទៅកាន់ស្រុកភេខន្តិក្រិមដែលជាទីនៅមេដាបេដានោះនៅក្នុងទីនោះបានស្ដាប់អាចិយវិសោបមសោក្នុងកលកៈមហាវិហារបានសម្រេចជាព្រះអរហន្តីក្នុងថ្ងៃបរិណពៀននាងត្រូវពួកភិក្ខុនីសាកសួរក៏ពោលប្រវត្តិទាំងពួងដែលមិនមានចន្លោះប្រាប់ពួកភិក្ខុនីសង ហើយសន្តានានិងព្រះមហាទេស្សទេដែលជាអ្នកអូលបត់នេធធေါ်ដែលមានប្រកដីនៅក្នុងបណ្ឌលិរីមក្នុងកណ្ដាភិក្ខុសង្ឃដែលប្រជុំគ្នាហើយពោថាក្នុងការមុនខ្ញុំចតេអំពីកំណើតជាមនុស្សហើយកាលទីមេមន់ដោះនៅភៀបការដៃក្បាលអំពីសំណាក់នេសាទខ្លែងក្នុងអាទិភាពនោះហើយទៅបានតែកាលក្នុងរាជក្រឹត្យហើយបោះក្នុងសំណាក់នាងបរិពៀជាទាំងឡាយ កើតក្នុងបឋមឈានភំចតេចាអាតភាពនោះហើយកើតក្នុងត្រកោសិទ្ធិมันយូប្រមាណចតេចាអាតភាពនោះបានតែកើតកំណាលជាជ្រុចតេចាអាតភាពនោះហើយទៅកាន់សុវណ្ណភំចតេចាអាតភាពនោះហើយទៅបដិសន្ធិក្នុងក្រុងពេរានស័យចតេចាអាតភាពនោះហើយទៅកាន់កំពុងផែឈ្មោះសុបារកៈចតេចាអាតភាពនោះហើយ តើបដិសន្ធិនៅក្បែរកំពង់ថ្មឈ្មោះគៀវវិរៈចតេចាអាទិភាពនោះហើយតើកាន់ក្រងអនុរិទ្ធិបរិយចតេចាអាទិភាពនោះហើយតើបដិសន្ធិក្នុងស្រុកភេផន្តក្រិនខ្ញុំបានដល់នៅអាទិភាព13ដែលសំខ្លះមិនសំខ្លះដោយប្រការយ៉ាងនេះឥឡូវនេះការក្នុងអាទិភាពដល់អក្រត់ហើយសូមអ្នកទាំងឡាយសូមបិទទាំងអស់ញាំងធေါ်ជាក្រៀនកសោទាំងឡាយឲ្យដល់ប្រုံး ដោយការមិនប្រមាទចោះដូច្នេះហើយញャងបរិស័ទទាំងបួនឲ្យសង្វេកហើយបរិនិព្វាននៅពេលនោះឯងព្រះសត្តន្តបិដខខតិកានិកាយាគៀថាធម្មបទធិ24រឿងកូនជ្រុកញីចောင်းដោយបរិបោតែប៉ុណ្ណេះ